ៃមុនគេវាយខ្ញុំភៀវផ្នែកម្ដងច្រើនថ្ងៃកន្លងគេវាយខ្ញុំឈាមមាត់ទៀតបែកតាទឹកផ្នែកសោកតាព្រោះតែមានបងចោមសៀតអត់ច្រឹងអត់ទាំងមីទៀតมันดังกัดปูตื้อนาหายมนครูเตี้ยทาอีอ้นพวงอีอ้นตะหวงโลกรุงก็โจรมองดอลจะล้อมลวดกองเก้เมงๆปรุดไว้ล่างจอลตุ้มร้องปูปลิ้งมอกดอลបានសល់ស្បែកជើងជាប់មុខយំអើយយំស្ងាត់យំស្ងាត់ប្រយ័ត្នបាត់ឆ្កែមិនចាន20000ដែរប្រយ័ត្នបាត់ឆ្កែខានស៊ីអ្នកលួចឆ្កែគឺមានតែលោកពាក់នេះជុំមានលួចឆ្កែលោកស៊ីគឺលោកពាក់នេះណាអរគុណអូនដែលបាន